ឆ្នាំឆ្នាំគួរខ្លាចរៀងអត់តែការទូកែដល់ថ្ងៃតាមយប់តាមថ្ងៃស្រីផ្សេងណាហ៊ានស្ម័គ្របើហ៊ានកាត់ញ៉ាំងយ៉ាក់ចុះមិនខានណងឲ្យបងប្អូនទាំងអស់គ្នាបងប្អូនប្រកាសជាបានឃើញនៅក្បាលវីដេអូរបស់ខ្ញុំតែខ្ញុំឡើងនៅក្នុងកម្មវិធីអ្វីដែរនោះគឺឡើងក្នុងកម្មវិធីប្រឡងចម្រៀង Cambodian Idol រដូវកាលទី5ជាមួយនឹង Swin ចា Key Swin ដែលជា Idol របស់យើងហ្នឹងទើបនឹងទទួលបានពានរង្វាន់ថ្មីថ្មីចាហើយនេះគឺជារូបភាពដែលខ្ញុំតបតែងជាតួអង្គយក្សចាគូមុខតែងគ្រឿងហ្នឹងណានៅក្នុងកម្មវិធីមុននៅក្នុងកម្មវិធីសម្ដែងរបស់យើងអានេះខ្ញុំតែងចាប់ពីម៉ោង10ណាបងប្អូនការគូរមុខលើកហ្នឹងគឺខ្ញុំចំណាយពេលយូរខ្លាំងមែនទែនដោយសារតែហេតុតែយើងប្រិតប្រៀងខ្លាំងមែនទែនដោយសារយើងគិតថាជាពេលវេលាដែលយើងគួរតែបង្ហាញនៅស្នាដៃសិល្បៈទម្រង់សិល្បៈរបស់យើងចឹងណាបងប្អូនចានឹងការគូរមុខរបស់យើងធ្វើម៉េចយ៉ាធ្វើយ៉ាងណាឲ្យស្អាតអូយប្លែកចឹងណាបងប្អូនមើលទៅស្អាតមានទម្រង់ចឹងណាដូចជាការគូមុខហ្នឹងទ្រាំតែរួចមកពណ៌មកពណ៌វាពិតជាមិនងាយទេអានេះខ្ញុំមើលគូអត់ទាន់រួចទេតែយើងចូលបន្ទប់ទឹកមួយសិនចាហើយក៏ឆ្លៀតថតរូបឲ្យបងប្អូនបានឃើញហើយនេះគឺជាការតបតែងរួចរាល់ហើយបងប្អូនចាថ្ងៃនេះយកគឺពាក់ទាំងរោមភ្នែកទៀតបងប្អូនជាទូទៅខ្ញុំកម្របពាក់ហើយយកតែងខ្លួនលេង 3-4 ម៉ោងយ៉ាងនឹងបងប្អូនហើយគាត់ធ្វើសាក់ចិត្ត1ម៉ោងបងប្អូនមូសាក់ណាដើម្បីឲ្យរួញវាសាក់សាក់ខ្ញុំក្រាស់ឲ្យវែងណាបងប្អូនចាហើយគូមុខគ្រាន់តែគូមុខ2ម៉ោងគេស្លៀកពាក់ចិត្ត1ម៉ោងទៀតសាក់ចិត្ត1ម៉ោងទៀតចិត្ត4ម៉ោងណាបងប្អូនចានិយាយរួមគឺយកថ្ងៃហ្នឹងគឺឯកហ្មងណាបងប្អូនបើថាបង្អាក់ប្អូនដែរថាតារាចម្រៀងគេប៉ុណ្ណាណៃគេស្លៀកតែ5ទីរួចយកម្ដងលីងរាប់ម៉ោងត្រមតរួចហើយអានេះយើងចាំសមនៅលើឆាកបងប្អូនចាយើងស្លៀកពាក់រួចហើយយើងចាំសមឆាកសមឆាកមុនពេលប្រឡងមែនតែនពេលសម្ដែងមែនតែនណាចាយើងសមឆាកមកផ្លេតដែរពួកយើងដូរគ្នាសមរហូតអញ្ចឹងណាបងប្អូនពីមួយបត់ទៅមួយបត់អញ្ចឹងកាលដែលខ្ញុំលេងហ្នឹងដូចបងប្អូនបានឃើញក្នុងវីដេអូអញ្ចឹងគឺតែបន្តិចទេបងប្អូនចាប្រហែលជា1នាទីជាងញ៉ាត់អត់ច្រើនទេអញ្ចឹងនិយាយអត់សូវហត់គ្រាន់ថាគាត់តែងខ្លួនចាំគេហ្នឹងអូយអង្គុយឡើងងុយដេកហ្មងណាបងប្អូនហើយឆ្លៀតបានដេកដែរពេលសំឆាក់រួចហ្នឹងឆ្លៀតមកបានដេកជាងហោមាត់អីបានប្រហែលជា1ម៉ោងអីដែរបងប្អូនដោយសារយើងស្លៀកពាក់តែងគ្រឿងវាអត់ស្រួលខ្លួនណាបងប្អូនហើយមិនសិនតិចអីទៀតចឹងវារៀងស្អាកបងប្អូនក៏ឃើញមុខក៏គួរកំ plain ដែរហើយនេះអាយដលណាគេខ្លះបងប្អូនហើយនេះបងអូនក៏ចាប់ដើមតែងមុខតែងអីខ្លួនឯងមកសាទៀតហើយចាហើយអាយដលយើងស្លៀកពាក់រួចអង្គុយស្មឹងស្មាតសម្បើមកហ្នឹងហើយអត់និយាយរយើងទេណាពេលហ្នឹងហើយយកអត់មានអីវិញឆ្ងាយទេមានតែកាច់រកាច់រៀងតិចអីចឹងដូចថាអង្គុយម្នាក់ឯងអត់ដឹងនិយាយអីចឹងណាបងប្អូនចឹងមានតែកាច់រកាច់រៀងដើម្បីមានវីដេអូសម្រាប់ឲ្យបងប្អូនបានទស្សនាពេលបញ្ចប់ការងារចឹងណាបងប្អូនហើយការងារចប់យូរហើយប៉ុន្តែខ្ញុំទើបនឹងបាន
មានពេលកាត់វីដេអូផុសចាអញ្ចឹងបងប្អូនមើលតើសកម្មភាពនេះជួបក្រៅតាមរត់ដែរបងប្អូនចាហើយនេះគឺជាពេលវេលាដ៏រំភើបយករងចាំយូរពេកថតមួយសិនឥឡូវតាស់បងប្អូនចាំស្ដាប់ពេលវេលានឹងទាំងអស់គ្នាថានៅខាងក្រៅឆាកហ្នឹងម្នាក់ម្នាក់ស្រែកសឹងដាច់កំពង់កឲ្យបងប្អូនហើយមិនតាមកទេប៉ុន្តែសប្បាយចិត្តអត។បងប្អូនដូចបានឃើញនៅក្នុងវីដេអូអញ្ចឹងណាបងប្អូនថាម្នាក់ម្នាក់ហូបវិញជ្រាវប៉ុណ្ណាហើយចាទាំងយកទាំងអីមែនតែនតែចាំថតរូបជាមួយបងសិនឥឡូវយើងកម្មវិធីគឺចិត្តបានបញ្ចប់ហើយឥឡូវឡើងឆាកចោះឈោចាំថតរូបជាមួយ idol ថ្មីរបស់យើងចាហើយមនុស្សចាំថតរូបច្រើនមែនតែនហើយខ្ញុំមកទាំងយកឥឡូវបញ្ចប់វីដេអូយើងហើយអរគុណច្រើន។